គូខ្លាំងប៉ាខ្លាំងវាយផ្ដៃលេខ4ចូលថ្នាក់លីប្រូប៉ាសេឲ្យលេខ16ផ្ដាច់ចូលកញ្ញាំគូវេឱកាសផ្ដាច់ពីលេខ4សេឲ្យលេខ13ចូលថ្នាក់អូយអត់នៅទេកាសផ្ដាច់ចេញពីសំម៉ូរិស័យប៉ាសេណែចូលថ្នាក់ចូលកញ្ញាំលីប្រូឱកាសផ្ដាច់ពីលេខ10បាទកីឡាករចាប់ដើមស្វាគមន៍គ្នាមុនការប្រកួតវគ្គពាក់កដាផ្ដាច់ព្រាត់ដណ្ដើមទៅកាន់លេខ1អ្នកឈ្នះប៉ះឈ្នះអ្នកចាញ់ប៉ះចាញ់ហើយការប្រកួតក្រុមគូទី2នេះគឺវិទ្យាល័យមងរិស័យប៉ះជាមួយវិទ្យាល័យសំឡូតក្រុមទាំងពីរសុទ្ធតែមានកម្លាំងសុទ្ធតែមានភាគរយឈ្នះដូចគ្នារាប់ដើមហើយវិស្វចាញ់ពីមងរិស័យចូលកញ្ញាំលីប្រូប៉ាសេឲ្យលេខ13រុញបញ្ចូលអូយបន្ទុកបានមកខាងវិទ្យាល័យសំឡូតបាទវិទ្យាល័យសំឡូតជួយសៀវីដេអូម្នាក់មួយការប្រកួតចាប់ផ្ដើមហើយប្រិមិត្តបាទលើស្វាចាញ់ពីសំឡូតបន្ទុក1-0ចូលថ្នាក់គូខ្លាំងប៉ាខ្លាំងវាយផ្ដៃលេខ4កីឡាករកក្កដាក្របពេជ្រខាងមងរិស័យកម្ពស់1.93ម៉ែត្រដាច់មកក្របនេះសំឡូតជួអត់បានទេអូយជូចិត្តស្វិតស្វាញមែនទែនស្វាត្រៀមវេចេញពីវិទ្យាល័យសំឡូតមងរិស័យចូលកញ្ញាំប៉ាសេណែចូលថ្នាក់ចូលកញ្ញាំលីប្រូឱកាសផ្ដាច់ពីលេខ10ត្រៀមចេញពីសំឡូតបន្ទុ2-1សំឡូត2ពងខាងមរស័យ1ពងឱកាសផ្ដាច់ចេញពីសំមរស័យស៊ីបាត់បាទបន្ទុ2ស្មើបន្ទុត្រឹមតែ2ស្មើទេសាច់ទី1នេះជក់ចិត្តស្វិតស្វាញមែនទែនហើយប្រិមិត្តបាទគូធំប៉ះខ្លាំងបាទគូខ្លាំងប៉ះល្អបាទគូខ្លាំងប៉ះល្អល្អមើលអញ្ចឹងបាទឥឡូវជួយសៀវីដេអូម្នាក់មួយបាទឥឡូវស្វាត្រៀមវាចេញពីវិទ្យាល័យមងរិស័យចូលថ្នាក់លេខ13កែបញ្ចូលឱកាសដាច់អូកែបញ្ចូលវិញឱកាសដាច់ចេញពីមងរិស័យមងរិស័យតែបានទេអាយយម៉េចវាយបញ្ចូលចូលកញ្ញាំលីប្រូឱកាសផ្ដាច់ចេញពីអូយបាទបន្ទុឲ្យទៅខាងមងរិស័យហើយបាទដើម2ឥឡូវសមាត្រៀមវាចេញពីខាងមងរិស័យបន្ទុ3-2ចូលថ្នាក់ប៉ាសេលេខ4អូយល្អមើលមែនទែនមកមើលផ្ទាល់ចូលថ្នាក់លីប្រូប៉ាសេឲ្យលេខ16ផ្ដាច់ចូលកញ្ញាំគូវេឱកាសផ្ដាច់ពីលេខ4អូយលេខ4ក្របពេកសំមងរិស័យកីឡាករលេខ4កក្កដាបាទកម្ពស់1.93ម៉ែត្រដាច់មកក្របនេះសំឡូតបាំងអត់ជាប់ទេគូធំប៉ះគ្នាហើយបាទតាគូនេះអ្នកចាញ់នឹងអ្នកឈ្នះឡើងទៅកាន់វគ្គផ្ដាច់ព្រាត់លេខ1បាទប៉ះជាមួយវិទ្យាល័យបវលបាទដណ្ដើមលេខ1ជាមួយបវលបាទគូនេះណាអ្នកចាញ់នឹងជួបនេតយ៉ងហើយចាំមើលគូទាំងពីរនេះអ្នកណាអ្នកទទួលបានជ័យជំនះបាទសេតទី1លេខ4អូយលេខ4ឥឡូវស្វាចេញពីលេខ4ចូលថ្នាក់លីប្រូចំអូយសំឡូតយ៉ាងម៉េចសំឡូតអត់យកបាល់ទេបាទលេខ1អត់ជួយបាល់ទេកីឡាករលេខ1បាទអន្តរជាតិបាទអត់ជួយយកបាល់ទេឈរមើលបាល់ឥឡូវបន្ទុ7-3បាត់ហើយណៅណែអូយចាប់ដើមលេងផ្លែស្វាហើយកីឡាករមងរិស័យលេខ4ចាប់ដើមលេងផ្លែស្វាហើយបន្ទុ8-3គ្រាប់ឥឡូវលេងផ្លែស្វាមកទៀតហើយណាចូលទៅអូយកីឡាករលេខ4លេងផ្លែសេវាហើយបន្ទុ9-3មងរិស័យចាប់ដើមហើយអាយយមងរិស័យកីឡាករលេខ4គេបានប្រាប់ខ្ញុំយកមិញថាគេនឹងលេងផ្លែសេវាហើយគេអត់ទុកទេមកយកចូលទៅទៅទៀតហើយសំឡូតតបបានទេសំឡូតអូយយ៉ាងមកចេះដាក់ទៅព្រៃទៀតបាទអាយយលើស្វាចេញពីមងរិស័យបន្ទុ10-3មងរិស័យចូលថ្នាក់ប៉ាសេលេខ10បាយចូលថ្នាក់លេខ4តែបញ្ចូលចូលថ្នាក់ប៉ាសេលេខ10អូយសំឡូ ចាប់ដើមចាប់ដើមមានទឹកមាត់វិញហើយសំឡូតអូយជក់ចិត្តស្វិតស្វាយមែនទែនជក់ចិត្តណាស់គូនេះគូនេះមកមើលពើបានល្អមើលបាទជក់ចិត្តស្វិតស្វាយមែនទែនលើស្វាចេញពីសំឡូតលេខ10លាវេសេវាចូលកញ្ញាំបាទសេឲ្យឆ្វេងវាយជាប់បាក់ណែតែម្ដងអីអើយវាយអត់ចេញបាំងសំឡូតទេកីឡាករលេខ14ខាងមុខរិស័យបន្ទុ5ទល់នឹង10អាយយអាយ៉ាចាប់ដើមផ្ទុះហើយសង្គ្រាមសង្គ្រាមរុស្ស៊ីជាមួយអ៊ុយក្រែនផ្ទុះហើយបាទចូលថ្នាក់បាទសេលេខ19បាទចូលថ្នាក់អូយទៅវិញបាត់ហើយបាទសេលេខ19ជាប់បាំងវិញអូយសំលោតសំលោតអូ នេះមកហេង តាមមកកាន់វគ្គផ្ដាច់ព្រាត់4ក្រុមអ្នកឈ្នះឡើងទៅជួបបវលលេខ1ផ្ដាំពីបវលលេខ1តាសេអីសំលោតសំលោតមកគាត់អត់ចេញទេ លើទស្សនាបន្តទៀតស្វាចេញពីសំឡូតលេខលេខ10សំឡូតអាចបាំងបានទេអាយ៉ាប៉ះស្ទើរីស្ទើប្រិមចូលចូលថ្នាក់ឱកាសផ្ដាច់ពីសំឡូតអូយស្វាចេញពីសំឡូតចូលថ្នាក់ប៉ាសេលេខ19អូយស៊ីបាត់តែហើយចូលថ្នាក់ បាសេឲ្យសំលុតសំលុតបាសេសំលុតលេខ10បាយបាយច្រកបាត់ទៅហើយអូយបាយមែនទេលើទស្សនាបន្តទៅលើស្វាត្រៀមវាចេញពីខាងសំលុតបន្ទុ11ទល់9 11ពងបានទៅលើមងរិស័យស្វាទៅហើយនេះចូលថ្នាក់ចូលកញ្ញាំបាសេលេខ19ស៊ីបាត់ទៅហើយបាទអូយ អូយសบายមែនទេលើស្នាក់វិសេវាចេញពីមងរិស័យមកនេះចេញក្រៅបន្ទុកបាទបន្ទុក12ទល់នឹង10លើទស្សនាបន្តទៅលើស្វាត្រៀមវាចេញពីខាងមុខវិសំឡូតបាទអូយចេញក្រៅបាត់ហើយសំឡូតបាទបាទលើស្វាចេញពីមងរិស័យកីឡាករលេខ19នៃវិសេវាសុតកំសានលេខ10អើយលេខ10កីឡាករមកពីវិទ្យាល័យសំឡូតដាច់បានល្អមែនទែនលោកនាយកថាលោកអត់ឲ្យសំឡូតដាច់បាយទេលោកនឹងប្រឹងប្រែងរកជំនួយជួយដល់កីឡាករកីឡាការិនីដែលមកប្រកួតថ្នាក់ខេត្តមិនឲ្យដាច់បាយទេចិត្តបងប្អូនសប្បុរសជនអាចជួយ sponsor តាមរយៈលោកនាយកសំឡូតវិទ្យាល័យស្រែដងបានណាបាទអាចជប់ឲ្យដើម្បីចូលរួមប្រកួតថ្នាក់ខេត្តចូលថ្នាក់លីប្រូបាទសេដាច់បាំងលើហើយណាចូលកញ្ញាំឱកាសដាក់ចេញពីមកបាយចូលថ្នាក់បាទសេលេខ10បោះបាទមានការតវ៉ាតិចមានការតវ៉ាតែមិនចេះមិនបានឲ្យខ្ញុំខូចមិនឲ្យខ្ញុំខុសឥឡូវសូមធ្វើការតវ៉ា បានតវ៉ាមិនមកទេអាញាកដាកំពុងតែប្រាប់ថាអូនខុសចេះខុសចុះឃើញថាសាច់បាល់ហ្នឹងគឺអាញាកដាចាប់បាល់ចាប់បន្ទុកបាល់ហ្នឹងឲ្យទៅខាងមងរិស័យបាទហើយសម្លូតសូមធ្វើការតវ៉ាតាខ្ញុំខុសអីលោកគ្រូតាខ្ញុំខុសអីលោកគ្រូបាទឥឡូវសម្រាប់ឲ្យបន្ទុកទៅខាងវិទ្យាល័យមងរិស័យបាទ15ទៅ11លើការប្រកួតចាប់ផ្ដើមបន្តទៀតហើយលើស្វាចេញពីមងរិស័យចូលថ្នាក់បាសេឲ្យសំឡូតចេញក្រៅបាត់ទៅហើយសំឡូតបាទបន្ទុកបានទៅខាងមងរិស័យ11ទៅ16អូយបន្ទុកមិនដេញគ្នាល្អមែនទេលើចាប់ដើមបាទលើស្វាចេញពីមងរិស័យលេខ10អូយលេខ10បាយមកគ្រាប់នេះល្អមែនទែនបាទជក់ចិត្តស្វិតស្វាយមែនទែនបាទចេញពីសំឡូតចូលថ្នាក់ដាក់ចេញពីសំឡូតអូយអូយសំឡូតដាច់បានល្អមែនទែនលើទស្សនាបន្តទៅលើស្វាត្រៀមវាចេញពីវិទ្យាល័យសំឡូតសេបាចេញទៅហើយណែពាក់ពីលេអត់ឆ្លងទេកីឡាករលេខ17ប៉ាសេឲ្យសំឡូតហៀងឡាវពាវបាទពីសម័យគេត្រូវបានរបួសជើងបាទព្យាបាលរួចរាល់ហើយអ่ะអូស្វាចេញពីមកចូលថ្នាក់ 19ពងបានទៅលើវិទ្យាល័យមងរិស័យ13ពងខាងសំឡូតលើប៉ាសេឲ្យលេខ10ណែបោះបញ្ចូលចូលថ្នាក់អាយ៉ាប៉ាសេដាច់ស្មាតបាទអូយសំឡូតសំឡូតអូយជួយដៃបាត់ទៅហើយបាទកីឡាករអត់មានអត់មានអ្នកការពារបាល់ទេបាទមលីប្រូការពារបាល់លើជួយដៃបាត់ទៅហើយអូចូលរួមសោកស្ដាយសំឡូតបាទមកគ្រាប់នេះមិនគួរឲ្យជឿបាទប្រវត្តិសាស្ត្រមិនគួរឲ្យជឿមែនបន្ទុក20ទល់13ចូលកញ្ញាំប៉ាសេឲ្យលេខ10រុញចូលប៉ះអង្តែនបាត់ទៅហើយបាទបន្ទុក21ទល់13 21ពងបានទៅលើវិទ្យាល័យបានទៅលើវិទ្យាល័យមងរិស័យបាទបាទទស្សនាបន្តស្វាចេញ16ផ្ដាច់ចេញក្រៅបាត់ទៅហើយអូយបាទមងរិស័យមងរិស័យអាក្រៅពេកលេខ13បែបផ្ដាច់ចូលថ្នាក់ណែចេញក្រៅបាត់ទៅហើយបាទបន្ទុកបានមកខាងឆ្លៃសំឡូតបាទបន្ទុកបាទឥឡូវទូរស័ព្ទខ្ញុំចាប់ដើមលោតលេងឲ្យឡាយបាទហើយវាក្តៅពេកប្រិមិត្តបាទដល់ទស្សនាបន្តទៀតលើស្វាចេញពីសំឡូចូលថ្នាក់លេងចូលចូលថ្នាក់ឱកាសផ្ដាច់ចូលកញ្ញាំបាទជួយចិត្តស្វាយមែនទែនប្រិមិត្តបាទលេខ4ផ្ដាច់ហើយបាទឲ្យតែប៉ះឲ្យលេខ4ដឹងតែទៅហើយអត់នៅទេឥឡូវទស្សនាបន្តទៅលើស្វាចេញពីសំឡូតចូលថ្នាក់បាទសេឲ្យ19បាយទូដាំង19មកគ្រាប់ទៀតមេកាន់តែក្តៅជាប់បាំងណែនអូយអូយក្តៅខ្លាំងណាស់ប្រិមិត្តហើយមហាសែនក្តៅប្រទេសកីឡាករនៅតែស៊ូទ្រាំនៅតែអត់ធ្មត់ដើម្បីស្រុករៀងរៀងខ្លួនដើម្បីស្លារៀងរៀងខ្លួនការប្រកួតនេះពិតជាអស្ចារ្យមែនទែនសូមសរសើរកីឡាករចូលថ្នាក់បាទសេឲ្យលេខ13ចូលថ្នាក់អូយអត់នៅទេចូលថ្នាក់ប៉ុន្តែអត់នៅជោគចាត់ស្វាត់ស្វាយមែនទែនសិតទី1បាទបន្ទុកសាច់ផាញ់បានទៅលើវិទ្យាល័យមងរិស័យ24ទល់16បាទសាច់ផាញ់បានទៅលើមងរិស័យមងរិស័យផ្ដាច់បានទេមងរិស័យមងរិស័យផ្ដាច់បានទេចេញក្រៅបាត់ទៅហើយក្តៅណាស់ប្រិមិត្តហើយក្តៅណាស់បាទអូយផ្ដាច់អត់ទាន់បានទេ24ទល់17ឥឡូវស្វាចេញពីសំឡូតឱកាសផ្ដាច់ចេញពីមងរិស័យម្ដងទៀតមងរិស័យផ្ដាច់បានអត់មងរិស័យចូលថ្នាក់ដាច់បានទេមងរិស័យមងរិស័យជ័យជំនះសាច់ទី1បានទៅលើវិទ្យាល័យមងរិស័យ25ទល់នឹង16 25ទល់17បាទនឹងបន្តដល់សាច់ទី2បាទចាំមើលសំឡូតអាចយកជ័យជំនះសាច់ទី2បានដែរឬទេឬក៏បន្តឲ្យមងរិស័យយកជ័យជំនះបានទៀតឬយ៉ាងណាសូមរងចាំទស្សនាបន្តទៀតទាំងអស់គ្នាសាច់ទី1ជ័យជំនះបានទៅលើមងណានៅសាច់ទី2នឹងបន្តទៀតចាំមើលខាងសំឡូតតដៃបានដែរឬទេឬក៏បន្តចាញ់តទៅទៀតហើយសូមជម្រាបបងប្អូនថាគូនេះអ្នកឈ្នះនឹងទៅប៉ះអ្នកឈ្នះវគ្គផ្ដាច់គ្រាប់ដណ្ដើមយកលេខ1បាទ